บ่าสมครบจำเรียบสู่พวกหมายบองปอนที่ครบថ្ងៃនេះគឺថ្ងៃផ្ទេមានប្រកាសអ្នកចាំទីដៃទី3ខ្ញុំនឹងអ្នកចាំទីដៃទី3បើសិនណាពួកគាត់ដៃទី1ទី2ចូលខេតគឺខ្ញុំអញ្ចឹងសូមរីករាយទស្សនាអ្នកនរគ្នាហើយបាទសូមអរគុណបានថាកម្មវិធីបកគលទទួលស្រោមដៃបាទកម្មវិធីបកគលស្រោមដៃអញ្ចឹងនេះជាអ្នកចាំទីដៃទី3ទី3ទី2បានទេទី2ទី2នេះទី2ហើយអត់ទី1អូទី1ហ៎បាទទី3អូខេទី3បាទបាទយើងនៅទី4មួយទៀតកាណៃមួយទៀតបាទកាណៃទី4កាណៃបរតថៃសុតចុះខេតបាទនេះទី3ពេលមកដល់ព្រះមកទៅតាមទលីអាជ្ញាឬលីប្រយុទ្ធទេគឺត្រូវកាពីចាំទីចាំទីហ៎ចាំទីបាទបើសិនជាសំណាងព្រមមកសួរសួរហើយបាទបានណាបាទបាទចាំព្រមមកព្រមមកព្រមមកបាទព្រមព្រមហើយបើសិនជាបាទចាំទីសំណាងហើយព្រមចាប់ដៃមួយបងកាប់ប្រទេសមួយអូយហើយបង